ប្រិមត្តយើងនៅទំព័រ Facebook គាត់សួរថាសូមឲ្យលោកស្រីសាស្ត្រាចារ្យជួយពន្យល់ចំពោះស្ត្រីមានផ្ទៃពោះហើយគាត់មានជំងឺថាឡាសេមីចា៎ហើយកម្រិតក្រពឈាមក្រហមគាត់នឹងតិចណាស់ចា៎អេម៉ូក្លូបីននឹងថាតើកម្រិតក្រពឈាមចុះប៉ុន្មានទើបត្រូវបញ្ចូលឈាមចា៎អូពាក់ព័ន្ធនឹងថាឡាសេមីគឺជាជំងឺម្យ៉ាងដែលខូចរូបរាងក្រពឈាមអញ្ចឹងមានហានិភ័យចំពោះស្ត្រីគឺគាត់ស្លេកស្លាំងបើសិនជាគាត់លក្ខណៈ ស្លេករ៉ាំរ៉ៃគឺក្រពឈាមគាត់តិចជាង7អានឹងបានយើងត្រូវការបញ្ចូលឈាមឬក៏ប្រុងព្រៀមនៅពេលដែលគាត់សម្រាលចា៎តែអ្នកខ្លះគាត់អាចទប់ទល់រហូតដល់ក្រពឈាមនឹង 5 ឬ 6 ដោយសារតែការស្លេករបស់គាត់ជាប្រភេទរ៉ាំរ៉ៃប៉ុន្តែអ្វីដែលយើងបារម្ភគឺពេលដែលគាត់សម្រាលកូនអញ្ចឹងនៅពេលដែលសម្រាលគាត់ត្រូវត្រៀមឈាមសម្រាប់បំរុងបញ្ចូលនៅពេលដែលគាត់មានគ្រោះថ្នាក់បញ្ចូលឈាមណាមួយឬក៏ ពេលសម្រាលធ្លាក់ឈាមចឹងជារឿងហានិភ័យសម្រាប់គាត់ចាប៉ុន្តែនៅពេលដែលគាត់កំឡុងពេលដែលគាត់មានផ្ទៃពោះហ្នឹងក៏អត់ចាំបាច់ត្រូវបញ្ចូលក្រពឈាមទេអេម៉ូក្លូបីនក្រពឈាមក្រហមតិចជាង 7គេអាចបញ្ចូលឈាមចាអាចបញ្ចូលឈាមនៅក្នុងកំឡុងពេលដែលមានផ្ទៃពោះហ្នឹងចាប៉ុន្តែมันមានផលប៉ះពាល់អីទៅដល់ទីរួចផលប៉ះពាល់គឺពាក់ព័ន្ធនឹងគ្រោះថ្នាក់នៃការបញ្ចូលឈាមអូចាប្រិមត្តយើងសួរបន
sâm chênh lục sậy bắt đầu ờ ñoam bắt đầu mình à cara đai quọt chụp nơ trai miệt tí 1 nưng khảo pi sanya chanh nưng cứ quọt ảnh miên bành hạ ọc cầmlăng vơl mục thinh thông chư cba ấnjăng quọt thâu thưa mịch đai sa mụl hạt ọc môn trong khluôn quọt prae prul hay đai sa bộ progesterone rư cọ beta hcg nưng ấnjăng thưa ới quọt miên bành hạ đai ấnjăng quọt chiếc viêng nơ ca chơ yu pế ngợp sầm sầmra quọt piêng khang chveng hay sliệp pẹ sầm điệm pẹ hieng lông mà cara bạm nưng hay 1 tiết quọt khơ nhà cara một tiết cứ nôm nhọng nhọp hay chư lơ thnga ấnjăng nơ pế đai quọt miên cara bạm ni cát lăng nơ trai miết tí 1 hay trai miết tí 3 cọ cát lăng វិញ đai ba nay tha trai miết tí 1 đai sa tae hormone ACG nơ trong khluôn quọt thơ quọt tơ nôm mọc nhọp pantae nôm ni mần miên cđau ca hai rư cọ rô liệt tê prosan ba miên cđau ca hai rư rô liệt ba nay quọt rô liệt phlọng nôm hay quọt thơ ai thơ lom hạt pran sra sra đai khluôn quọt ban quọt chi viêng ca nhám tặc chran pê yop hay quọt ạch nhám bộ bộ tặc phlai chơi chmnu dân à cả đại nhóm rượu gặp hàng lớn cứ trai mấy tí muối hay nông việt thiên cá cứ dân thừa bạn đi hay trai mấy tí pí dân nâng bằng hàng quạt bằng tham nơi lừa cả đại nơi trai mấy tí pí bằng tham miền tây mật dương tam tập qua facebook bằng to xua tiệt tha ta sợ trai mấy tí buồn nâng ai cọc cho tạch tạch bàn tê nơi pê đài mình dùng luôn chả chạy từ tới ca cọc cho chia lẽ cả nạn bồ ràng để quạt thưa đồng bay bằng thùng bên tay lẽ cả nạn pet cứ khang tây bố cứ ham đại khát đặt ao có thể đại xa tay về dân có năng cứ bia trên cả hòm năng cứ đại xa cả bay crop chiêm bay từ lơ crop chiêm trong một sân quạt thơ bài này cứ quạt miền hà nội phơi trong bộ riêng cài sợi tay trong một quạt chữ ấy quạt ai chịu ba tam rồi dạ rộp sân nhà quạt mùi mùi chia viên cả có cho từ lơ sợi để quạt miền tây bố Bây mật dương bằng to xua tiết tha nở khăn ông ẩm lông bê miên tây bố nở khăn ông trái miên tì muối tha ta sở trái ách kênh phá ngà trọng bàn rủ tì Bẹp bó nâng ca kênh nơi trái miên tì muối rồi có trái miên tì bí ca kênh yên chuyên rửa sạm rửa phá ngà màn miên phá bá bó tê bằng tay chấp kì khai tì bằng bì rồi có chô trái miên tì bấy tây bố sở trái chấp đang thông chứng bởi xanh chìa cạn này thoa mặt đá quát kênh phá ngá còn ai xứng cắt từ lưu từ sai chi mà bỏ sợi chứng thôi sợi còn miền ca lộng bạc không ca đọ đằng hám được có xứng cắt lưu từ sai chiếm thôi còn cho cô lẹ cả này cho cô ở cả làng để dừng ai đặt đằng chứng nó peter mới tị bấy quạt cua na tại kênh sầm rạp yên chuyên của ban sầm của ban là bấy cắt bàn thoi ca xứng cắt từ lưu từ sai chiếm ca kênh phá ngá mà ai thôi du tề bàn tay sợi khác quạt quạt chay tọp mà dương nguyên thà cho bởi nhom đi bị ngọt ban này xa tay từ độ thẹt khàng trong quạt kinh ban tập ngà thà về để quạt kinh ngà bán hay mình miên ca rừng quạt đưa từ sai chiêm ăn miên bàn hai thì cứ quạt ai kinh ban còn ta bản thân chỉ trăm tơ tam lại còn nặng có buồn với chỉ xác kinh bị yên hết bài mà khẳng cho anh chăng cha đời xa sẽ bôn rồi bỏ sợi tay còn miệng mà sẽ làm chia sẽ bôn rồi bỏ sợi tay chia sợi riêng để miên ban hay tham mình chọn chăng quạt tu tới quạt nghiệm mà làm chứ nó về quạt kia mà làm biết rằng quạt thời quạt bị bạc tại sao biết coi cho mỗi lần sự tẹt trung nhớ hay hàng làm về miền tây chứ về miền cao lòng bạn chứ mình kia ai kênh để chơi nằm bay bằng thu sầm biệt năng hay quạt ai prá khnal cài khnal sầm nhập cái đặt quạt chung với sự tây nữa ai sự tây quạt thu ra coi chương quạt ai hiện của hình tây nằm bay cùng ai sầm biệt năng sầm cọt mà
ចាលោកស្រីជួយបកស្រាយបន្តទៀតតទៅនឹងអាការៈវ័យខ្លះដែលកើតនៅពេលត្រីមាសទី2ចាអាការៈដែលជួបប្រទះត្រីមាសទី2ដោយសារផ្ទៃពោះគាត់រាងធំអញ្ចឹងគាត់អាចមានអាការៈឈឺខ្នងឈឺចង្កេះហើយទល់លាមកទល់លាមកអញ្ចឹងអាការៈឈឺខ្នងចង្កេះរបស់គាត់ហ្នឹងគឺគាត់អាចសម្រាកប្រើធ្វើការចលនាស្អំដោយទឹកក្តៅឬក៏ប្រើរបៀបជាចលនាម៉ាស្សាដោយប្រេងនៅលើនឹងគាត់អាចធូរបានដែរបើគាត់ឈឺខ្លាំងគាត់អាចប្រើថ្នាំបំបត្តិការឈឺចាប់មួយចំនួនបានដូចជាពួកប៉ារ៉ាសេតាមុលឬក៏ដូលីប្រានឹងម្ដង2គ្រាប់មួយថ្ងៃ2ទៅ3ដងបានហើយអាការៈទល់លាមកបើសិនជាគាត់មួយអាទិត្យជុះតិចជាង3ដងមកនេះយើងហៅថាគាត់ទល់លាមកអញ្ចឹងគាត់ត្រូវព្យាយាមញ៉ាំទឹកឲ្យបាន1លីត្រកន្លះទៅ2លីត្រហើយញ៉ាំអាហារដែលមានកាកសរសៃជាជាតិ fiber ហើយហាត់ប្រាណជំនួយ30នាទីក្នុងមួយថ្ងៃគឺអាចធ្វើលំហាត់ប្រាណបានមួយទៀតយើងជួបដែរគឺអស់កម្លាំងគេងអត់លក់អញ្ចឹងនៅពេលដែលគាត់មានអាការៈអស់កម្លាំងគេងមិនលក់គាត់អាចគេងផ្អៀងទៅឆ្វេងឬស្ដាំប្រើខ្នើយកល់ជំនួយចូលសម្រាកពេលប្រឡប់ហើយសម្រាកពេលថ្ងៃបន្ថែមនឹងដើម្បីជំនួយកម្លាំងគាត់ហើយកាត់បន្ថយការញ៉ាំទឹកពេលយប់ហើយអាការៈសំខាន់មួយទៀតដែលស្ត្រីប្រួយបារម្ភគឺការកើតសង្វាការកើតសង្វាលើពោះលើភ្លៅហើយនិងលើជើងអញ្ចឹងអាការៈសង្វានេះគឺកើតឡើងប្រហែលជាចូលត្រីមាសទី2ឡើងអញ្ចឹងជាទូទៅការលាបថ្នាំបំបត្តិសង្វាឬការពារយើងអាចធ្វើបាននៅពេលដែលទារកចាប់ដើម4ខែឡើងទៅអញ្ចឹងគឺយើងអាចប្រើបានហើយមធ្យោបាយធម្មជាតិគាត់អាចលាបជាប្រេងដូងលាបជាប្រេងអូលីវនៅលើពោះនឹងបានឬក៏ប្រើថ្នាំបំបត្តិសង្វាសម្រាប់អ្នកមានផ្ទៃពោះគឺធ្វើបានប៉ុន្តែជាការពិតគ្រាន់តែអាចកាត់បន្ថយទេអញ្ចឹងខ្ញុំសូមបញ្ជាក់ថាស្ត្រីគួរតែប្រើប្រាស់មធ្យោបាយលាបនេះមុននឹងគាត់មានផ្ទៃពោះដើម្បីធ្វើឲ្យស្បែកពោះគាត់អាចយឺតបានហើយមិនមានសង្វាតែជាការបង្ការល្អចា៎ប្រិមិត្តយើងតាមទំព័រ Facebook គាត់ថាគាត់មានទម្ងន់6ខែជាងហើយហើយគាត់មានជំងឺសេមន់ចាដែលដុសនៅមាត់ស្បូនហើយគាត់បានទៅរកសេវាព្យាបាលនៅមន្ទីរពេទ្យតែគេប្រាប់ថាមិនអាចព្យាបាលបានទេទាល់តែសម្រាលហើយចាទើបអាចព្យាបាលថាតើត្រូវសម្រាលកូនដោយវះកាត់ទើបបានបើមិនដូចនេះកូនអាចងងឹតភ្នែកថាតើមានមន្ទីរពេទ្យណាដែលទទួលការព្យាបាលនេះដែរឬទេចាអរគុណចាអបធានបទជំងឺសេមន់នេះខ្ញុំនឹងលើកនៅសប្តាហ៍ក្រោយយកមកបង្ហាញព្រោះជារឿងអាកំបាំងហើយជារឿងជួបច្រើននៅពេលបច្ចុប្បន្នអញ្ចឹងនៅពេលដែលស្ត្រីមានផ្ទៃពោះហើយកើតសេមន់ដោយសាររាងកាយគាត់ចុះខ្សោយអញ្ចឹងជំងឺនេះអាចកើតឡើងមកសូម្បីតែព្យាបាលបានឬទេព្យាបាលបានគឺគេកាត់ធ្វើការព្យាបាលយ៉ាងតិច1ខែមុនពេលដែលគាត់សម្រាលដើម្បីអីគឺដើម្បីកាត់បន្ថយការចម្លងទៅទារកនៅពេលដែលគាត់កើតតាមផ្លូវក្រោមប៉ុន្តែបើទារកនោះគាត់កើតតែឲ្យវះកាត់មិនមានការចម្លងទេហើយការព្យាបាលនោះគេធ្វើបានចំពោះអ្នកមានផ្ទៃពោះក៏មានការបារម្ភគឺអាចព្យាបាលបានហើយការព្យាបាលនោះអាចជាសះស្បើយបើសិនគាត់ពិបាករកសេវាគាត់អាចទៅមន្ទីរពេទ្យអុកឃីតសម្រាប់ការដល់សេវាការព្យាបាលនេះក៏មានការបារម្ភអ្វីដែលប៉ះពាល់ទៅលើទារកមិនមែនភ្នែកទេគឺបំពង់កទារកគេខ្លាចទារកមានបញ្ហាជំងឺសេមន់នៅលើបំពង់កបំពង់ខ្យល់ទារកធ្វើឲ្យទារកនោះមិនអាចដកដង្ហើមបានឬក៏ជួបវិបត្តិធ្វើឲ្យអាចស្លាប់បាននៅពេលដែលគាត់កើតចេញមកហើយគាត់ឆ្លងជំងឺនេះចា៎អញ្ចឹងមានន័យថាមិនមែនព្យាបាលនៅកំឡុងពេលដែលមានផ្ទៃពោះនឹងព្យាបាលបានព្យាបាលមុនពេលគាត់សម្រាលអូចា៎អញ្ចឹងអ្វីដែលលើកឡើងនេះដែលប្រិមិត្តយើងសួរនេះគឺខុសហើយអញ្ចឹងប្រិមិត្តអាចទំនាក់ទំនងទៅមន្ទីរពេទ្យអខេកោះពេជ្រនឹងខ្ញុំហៅទូរស័ព្ទជូនចាស់លេខ012-322-025ឬក៏086-999-528 ចាស់ដើម្បីទំនាក់ទំនងហើយសូមណាត់ជួបគ្រូពេទ្យជំនាញផ្ដល់ប្រឹក្សាទៅលើបញ្ហានេះចាស់ប្រិមិត្តយើងបានលើកឡើងបន្តទៀតសាកសួរបន្តទៀតដែរថានៅក្នុងត្រីមាសទី1គាត់មានផ្ទៃពោះនៅក្នុងត្រីមាសទី1ថាគាត់អាចលេបថ្នាំអាស្ពីរីនបានឬអត់ចាចាសូមបញ្ជាក់ថាការដែលគាត់មានផ្ទៃពោះត្រីមាសទី1ហើយគ្រូពេទ្យឲ្យអាស្ពីរីនលេខ81មីលីក្រាមឬក៏100មីលីក្រាមឬក៏150មីលីក្រាមនេះគឺដើម្បីការពារក្នុងករណីដែលគាត់មានបញ្ហាជំងឺបំរុងកលាភ្លើងឬក៏កលាភ្លើងពីមុនមកអញ្ចឹងគាត់អាចប្រើប្រាស់បានឬមួយក៏គេការពារការលូតលាស់ខុសប្រក្រតីរបស់កូនបានឯកតិរុនោះស្វាត់អញ្ចឹងគ្រូពេទ្យនឹងឲ្យมันមានផលប៉ះពាល់ទេផ្ទុយទៅវិញអាចជួយស្ត្រីតែបើសិនជាអាស្ពីរីននេះមានលេខលើសពី500មីលីក្រាមគាត់អាចប្រើប្រាស់បានទេហើយការប្រើប្រាស់អាស្ពីរីនលេខតូចដែលខ្ញុំបានបង្ហាញហ្នឹងគឺប្រើប្រាស់រហូតដល់ខែទី7ទៅខែទី8នៃផ្ទៃពោះដើម្បីបង្ការហានិភ័យផ្សេងៗពាក់ព័ន្ធនឹងកោ
ចាលោកស្រីបញ្ជាក់ដិតជួយលើកបង្ហាញអំពីអាការៈនៅពេលដែលកើតមាននៅពេលដែលនៅត្រីមាសទី3ចាបើយើងគិតពីសប្តាហ៍វិញគឺ29ដល់40អាទិត្យចិត្តដល់ពេលសម្រាលតែម្ដងចាចាពាក់ព័ន្ធនឹងចូលដល់ត្រីមាសទី3គឺក៏យើងចាប់ផ្ដើមគិតគឺ29អាទិត្យទៅដល់40អាទិត្យអញ្ចឹងផ្ទៃពោះស្ត្រីកាន់តែធំអញ្ចឹងពេលដែលផ្ទៃពោះកាន់តែធំគាត់អាចមានអាការៈជួបអីខ្លះទី1គឺគាត់មានអាចមានរឹតដងបាទស្ត្រីមួយចំនួនគាត់កើតរឹតដងបាទឬក៏ការសង្កត់លៀនសាច់នៅកសាគូតគាត់ហ្នឹងហើយឬមួយក៏គាត់កើតជាតសៃឈាមខ្មៅដែលប៉ោងឡើងនៅលើជើងគាត់ឬក៏តសៃឈាមហ្នឹងប៉ោងនៅកន្លែងទ្វារមាសអញ្ចឹងស្ត្រីដែលគាត់មានអាការៈតសៃឈាមខ្មៅដែលគាត់ខ្សោយគឺគាត់មានអាការៈបែបនេះអញ្ចឹងគាត់គ្រាន់តែញ៉ាំអាហារដែលមានកាកសរសៃច្រើនកុំឲ្យធំពេកទល់លាមកហើយកុំឈរយូរពេកកុំអង្គុយយូរពេកហើយញ៉ាំទឹកឲ្យបានច្រើនអញ្ចឹងធ្វើបែបនេះសម្រួលគាត់ច្រើនហើយគាត់អាចប្រើប្រាស់ថ្នាំសម្រាប់រឹតដងបាទហ្នឹងជាប្រភេទដែលព្យាបាលហ្នឹងបានបន្ធូរនៅពេលមានទេពោះបានដែលមានផលប៉ះពាល់ទេពពោះដាស់ផ្លង់ទី2គាត់អាចរមាស់ឬក៏ឈឺនៅលើប្រអប់ដៃឬក៏ប្រអប់ជើងបានន័យថាគាត់ឈឺនៅលើរមាស់លើពោះឬក៏ប្រអប់ដៃប្រអប់ជើងអញ្ចឹងនៅពេលដែលគាត់មានអាការៈបែបនេះគាត់អាចប្រើប្រាស់សាប៊ូស្រាលឬក៏សាប៊ូសម្រាប់ទៅរក់ហ្នឹងឬក៏ក្រែមសម្រាប់លាបលើហ្នឹងហើយជៀសវាងគាត់ត្រាំទឹកឬងូតទឹកក្តៅអាការៈដែលគាត់ងូតទឹកក្តៅហ្នឹងធ្វើឲ្យគាត់មានបញ្ហាជៀសវាងសម្លៀកបំពាក់ដែលធ្វើឲ្យគាត់រមាស់អញ្ចឹងគាត់ត្រូវមើលថាគាត់ស្លៀកពាក់ហ្នឹងរបៀបម៉េចមានផាសុខភាពឬទេអាការៈទី2គឺរមួលក្រពើអាការៈទី3គឺរមួលក្រពើយើងឃើញញឹកញាប់ចំពោះស្ត្រីអញ្ចឹងនៅពេលដែលគាត់ជួបអាការៈរមួលក្រពើគាត់ត្រូវលាតសន្ធឹងសាច់ដុំគាត់ឲ្យថ្នមថ្នមហើយនៅផ្ទះគាត់អាចធ្វើលំហាត់ប្រាណស្រាលៗមួយចំនួនហើយប្រសិនបើមិនមានការធូរស្បើយទេគាត់ត្រូវការជំនួយការព្យាបាលដោយពពួកកាល់ស្យូមម៉ាញ៉េស្យូមនិងសាំងអញ្ចឹងការរមួលក្រពើភាគច្រើនគាត់កង្វះប្រភេទកាល់ស្យូមម៉ាញ៉េស្យូមពពួកសាំងកសៃហើយនឹងគាត់អត់ត្រូវពន្លឺថ្ងៃបាទនេះគាត់អត់បានត្រូវពន្លឺថ្ងៃដោយសារគាត់អត់មានវីតាមីន D អញ្ចឹងការស្រូបយកកាល់ស្យូមផ្សេងផ្សេងគឺមិនអាចស្រូបគ្រប់គ្រាន់អញ្ចឹងធ្វើឲ្យគាត់មានបញ្ហារមួលក្រពើដែលញឹកញាប់ចា៎បញ្ហាមួយទៀតគឺបញ្ហាតឹងច្រមុះឬឈាមច្រមុះអញ្ចឹងដោយសារគាត់មានតែពោះអញ្ចឹងអាចសាយឈាមគាត់មានការខ្សោយអញ្ចឹងធ្វើឲ្យគាត់អាចឈាមច្រមុះញឹកញាប់គាត់អាចប្រើសេរ៉ូមសម្រាប់បាញ់ទៅលើច្រមុះហើយញ៉ាំទឹកផ្លែឈើស្រស់ហើយអាចប្រឹក្សាជាមួយគ្រូពេទ្យបើសិនជាអាការៈឈាមនឹងខ្លាំងខ្លាឬក៏ញឹកញាប់ពេកយើងគាត់ត្រូវពិនិត្យជាមួយគ្រូពេទ្យឯកទេសផ្នែកច្រមុះទៅគាត់នឹងរកដំណោះស្រាយឲ្យនឹងល្អមួយទៀតដែរយើងឃើញគាត់ឈឺលើប្រអប់ដៃប្រអប់ជើងហើយហើមលើខ្នងដៃខ្នងជើងនិយាយទៅអាការៈនេះ50% ឃើញមានលើស្ត្រីគាត់ភ័យបារម្ភមែនតើដោយសារគាត់ក្តាប់ដៃអត់កើតណាពេលគាត់មានទេពោះគាត់ក្តាប់ដៃអត់កើតទេអញ្ចឹងធ្វើឲ្យគាត់បារម្ភអញ្ចឹងគាត់អាការៈហ្នឹងនឹងធូរទៅវិញនៅពេលដែលគាត់សម្រាលហើយក៏មានការបារម្ភហើយមធ្យោបាយដែលគាត់ត្រូវធ្វើទី1គឺព្យាយាមសម្រាលបានច្រើនហើយកុំឈរយូរកុំយួររបស់នៅលើដៃនឹងធ្ងន់ពេកឆ្លីឬម៉ាសាដៃជើងដោយប្រេងសម្រាប់ម៉ាសាហ្នឹងជាប្រភេទប្រេងម៉ាសាហើយញ៉ាំទឹកឲ្យច្រើន1លីត្រកន្លះទៅ2លីត្រអញឆាមញ៉ាំអាហារដែលប្រៃពេកហើយពេលសម្រាកត្រូវដាក់ជើងឲ្យកល់ឲ្យខ្ពស់អញ្ចឹងអាការៈហ្នឹងអាចបន្ធូរបន្ថយមួយទៀតគាត់ហើមដែរដោយសារគាត់លើសឈាមឬក៏ទឹកនោមប្រៃអញ្ចឹងនៅពេលដែលគាត់មានស្ថានភាពលើសឈាមទឹកនោមប្រៃគេហៅថាបំរុងក្លាភ្លើងអញ្ចឹងចាំបាច់គាត់ត្រូវព្យាបាលដោយថ្នាំដើម្បីបន្ធូរបន្ថយអាការៈដែលគាត់កើតមានហើយសញ្ញាដែលយើងឃើញគឺធ្លាក់សរមាស់ដែលស្ត្រីភាគច្រើនมันបានប្រាប់គ្រូពេទ្យទេអញ្ចឹងនៅពេលដែលគាត់មានទេពោះទី1សគាត់រៀងច្រើនបន្តិចតែมันមានក្លិនมันរមាស់ហើយมันមានពណ៌បើសិនបើសនឹងរមាស់មានក្លិនចាំបាច់ណាគាត់ត្រូវជំរាបប្រាប់គ្រូពេទ្យដែលពិនិត្យទេពោះគាត់ដើម្បីព្យាបាលរកដំណោះស្រាយសមរម្យសម្រាប់គាត់ព្រោះអាការៈធ្លាក់សដោយផ្សិតมันមានការបារម្ភទេគ្រាន់តែអាចនឹងរលាកឬក៏រមាស់រំខានគាត់តែបើធ្លាក់សដោយជំងឺកាមរោគផ្សេងផ្សេងពេលគាត់កើតដោយធម្មជាតិទៅរក់នឹងអាចប៉ះពាល់ភ្នែកដោយគាត់រៀបរាប់ប្រាំអញ្ចឹងគឺការធ្លាក់សដោយប្រភេទបង្ករោគហ្នឹងអាចមានបញ្ហាចា